អ៊ីស្រាអែលថាប្រទេសអ៊ីរ៉ង់ត្រៀមលក្ខណៈវាយប្រហារទ្រង់ទ្រីធំធ្វើឲ្យអាមេរិកត្រូវប្រញាប់ប្រញាល់បញ្ជូនកងទ័ពនិងសហភាពអាមេរិកបន្ថែមទៅកាន់តំបន់មជ្ឈមណ្ឌលដើម្បីការពារសម្ព័ន្ធមិត្តនៅក្នុងជំនួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី11ខែសីហាឆ្នាំ2024នេះរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអ៊ីស្រាអែលលោកយូវកូឡង់បានប្រាប់លោកលយអូស្ទីនថាអ៊ីរ៉ង់កំពុងតែត្រៀមលក្ខណៈនៅក្នុងការវាយប្រហារទ្រង់ទ្រាយធំចូលទៅកាន់ទឹកដីរបស់ប្រទេសអ៊ីស្រាអែលប្រមុខការពារជាតិនៃប្រទេសទាំងពីរបានជជែកគ្នាតាមទូរស័ព្ទអំពីកិច្ចសហប្រតិបត្តិការរវាងអ៊ីស្រាអែលនិងអាមេរិកព្រមទាំងការត្រៀមខ្លួននៅក្នុងការទប់ទល់ជាមួយនឹងការវាយប្រហារពីសំណាក់ប្រទេសអ៊ីរ៉ង់ដើម្បីការពារសម្បត្តិមិត្តរបស់ខ្លួនលោកលោកអូស្ទីនក៏បានបញ្ជាឲ្យនាវាមួយទឹកនាវាចម្បាំងយន្តហោះចម្បាំងនិងនាវាផ្ទុកយន្តហោះចម្បាំងធ្វើដំណើរយ៉ាងបន្តមកកាន់តំបន់មជ្ឈមណ្ឌលនៅស្រុកពេដែលអ៊ីស្រាអែលនិងអាមេរិកកំពុងតែពិភាក្សាអំពីការត្រៀមខ្លួនទប់ទល់ជាមួយនឹងការវាយប្រហាររបស់ប្រទេសអ៊ីរ៉ង់ចក្រភពអង់គ្លេសបារាំងនិងអាឡឺម៉ង់ឯណោះវិញបានចេញសេចក្តីថ្លែងការណ៍រួមគ្នាដោយធ្វើយ៉ាងណាឲ្យសម្បត្តិមិត្តរបស់អ៊ីរ៉ង់ព្យាយាមខាត់ខេញអ៊ីរ៉ង់កុំប្រើប្រាស់ការវាយប្រហារណាមួយទៅលើប្រទេសអ៊ីស្រាអែលដែលបង្កទៅជាសង្គ្រាមធំនៅក្នុងតំបន់មជ្ឈមណ្ឌលភាពតានតឹងដែលអាចបង្កទៅជាសង្គ្រាមរវាងអ៊ីស្រាអែលនិងប្រទេសអ៊ីរ៉ង់នេះបានកើតឡើងបន្ទាប់ពីប្រទេសអ៊ីស្រាអែលបានធ្វើឃាតមេរៀនក្នុងកម្ពុជារបស់ក្រុមហាម៉ាស់នៅក្នុងទឹកដីរបស់ប្រទេសអ៊ីរ៉ង់ដែលមានឈ្មោះថាអ៊ីស្ម៉ាហានីយេកាលពីថ្ងៃទី31ខែកក្កដាហើយបានសម្លាប់មេវិជ្ជាការជាន់ខ្ពស់ម្នាក់របស់ពួកហេសប៊ូឡានៅក្នុងទឹកដីលីប៊ង់ការធ្វើឃាតមេរៀនក្នុងកម្ពុជារបស់ក្រុមហាម៉ាស់ដែលជាសហមិត្តដ៏ធំបំផុតមួយរបស់ប្រទេសអ៊ីរ៉ង់នៅក្នុងទឹកដីរបស់អ៊ីរ៉ង់នេះគឺជាការបំបាក់មុខនិងអំណាចរបស់អ៊ីរ៉ង់ខ្លាំងណាស់បន្ទាប់ពីហេតុការណ៍នេះបានកើតឡើងបរិះដែលមានអំណាចបំផុតនៅក្នុងប្រទេសអ៊ីរ៉ង់គឺលោកអាយ៉ាតូឡាអាលីខាមេនីបានចេញមុខប្រកាសថានឹងសងសឹកយ៉ាងចាស់ដៃចំពោះទង្វើរបស់អ៊ីស្រាអែលបើតាមទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិកប្រទេសអ៊ីរ៉ង់នឹងបើកការវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះប្រសិនបើអ៊ីស្រាអែលហើយនិងប្រទេសអ៊ីរ៉ង់ផ្ទុះសង្គ្រាមជាមួយគ្នានៅក្នុងតំបន់មជ្ឈមណ្ឌលនោះបញ្ហានៅក្នុងពិភពលោកនឹងកាន់ឡើងមួយតង់ទៀតបន្ថែមពីលើសង្គ្រាមនៅតំបន់កាសានិងសង្គ្រាមនៅប្រទេសអ៊ុយក្រែនឧទាហរណ៍គ្រាន់តែភាពតានតឹងរវាងអ៊ីស្រាអែលហើយនិងប្រទេសអ៊ីរ៉ង់កើតឡើងមិនទាន់ផ្ទុះទៅជាសង្គ្រាមផងទីផ្សារពហុជននៅទូទាំងពិភពលោកកំពុងតែដាំក្បាលចុះគួរឲ្យបារម្ភគេមិនអាចស្រមៃចេញទេប្រសិនបើសង្គ្រាមធំផ្ទុះនៅក្នុងតំបន់មជ្ឈមណ្ឌលមិនដឹងថាបញ្ហាសេដ្ឋកិច្ចនៅក្នុងពិភពលោកនឹងធ្ងន់ធ្ងរទៅដល់កម្រិតណា